សួស្តីបងប្អូនអ្នកគ្នាបាទស្វាគមន៍មកកាន់ Channel រៀនរកលុយខ្មែរបាទជួបគ្នាសាជាថ្មីនៅវីដេអូថ្មីបាទសុខសប្បាយអត់បងប្អូនអ្នកគ្នាបាទចំណុចវីដេអូនេះគឺខ្ញុំនឹងធ្វើការនិយាយប្រាប់ទៅដល់បងប្អូនអ្នកគ្នាបាទតើតើជាមួយនឹងកន្លឹះបាទជោគជ័យកាធំធេងមែនតើបាទនៅលើអនឡាញបាទអញ្ចឹងមានដូចជា Facebook បាទ YouTube បាទអញ្ចឹងតកតងជាមួយនឹងការរកលុយនៅលើអនឡាញដែលយើងប្រើប្រាស់នៅលើបណ្ដាញសង្គមបាទតកតងជាមួយនឹងការផលិតវីដេអូការធ្វើវីដេអូអីផ្សេងៗបាទអញ្ចឹងបងប្អូនអ្នកគ្នាដែលចង់រកលុយជាមួយនឹង YouTube ឬជា Facebook បាទអញ្ចឹងបងប្អូនអ្នកគ្នាអត់ចេះវិធីហ្នឹងគឺបងប្អូនទាំងអស់គ្នាក៏បាទពិបាកនៅក្នុងការរកaudience ក៏ដូចជារកចំណូលផងដែរបាទអញ្ចឹងទីមួយតើតោងជាមួយនឹងការកាត់តបាទការកាត់តរូបភាពកាត់តវីដេអូដើម្បីឲ្យមានភាពតាក់ទាញបាទអញ្ចឹងនៅពេលដែលបងប្អូនដឹងពីវិធីសាស្ត្រតើតោងជាមួយនឹងការរកនៅលើ Facebook ក៏ដោយបាទតើតោងជាមួយនឹងការរកលុយនៅលើ Facebook ក៏ដោយបាទរកលុយនៅលើ YouTube ក៏ដោយបាទអញ្ចឹងនៅពេលដែលបងប្អូនដឹងពីវិធីសាស្ត្រក៏ដូចជានេះឲ្យបងប្អូនអាចចេះកាត់តរូបភាពកាត់តវីដេអូបាទឬក៏បងប្អូនអត់ដឹងពីវិធីសាស្ត្រតាក់ទងជាមួយនឹងការថាយើងលេងថាមណែបាទកាត់តថ្មីដើម្បីឲ្យវាមានភាពតាក់ទាញបាទនៅលើវីដេអូរបស់យើងប៉ុន្តែវីដេអូរបស់យើងលក្ខណៈថាវីដេអូរបស់យើងល្អហើយប៉ុន្តែតាក់ទងជាមួយនឹងថាមណែបាទអញ្ចឹងគឺថាមណែគឺសំខាន់មែនទែនបាទដូចជា YouTube Facebook បាទគឺគេប្រើថាមណែទាំងអស់តែម្ដងបាទអញ្ចឹងបើយើងដាក់ថាយើងអាចផលិតវីដេអូបានអាចថតវីដេអូបានប៉ុន្តែបងប្អូនតើតោងជំនាញការកាត់តរូបភាពដូចជាកាត់តវីដេអូបងប្អូនដាក់ថាបងប្អូនខ្សោយខាងហ្នឹងបាទអញ្ចឹងនៅពេលដែលបងប្អូនកាត់តគឺវាពិតជាថាពិបាកមែនទែនតើតោងជាមួយនឹងបងប្អូនយើងដែរក៏អត់ចេះបើកាត់តរូបភាពកាត់តវីដេអូអីចឹងណាបាទអញ្ចឹងបើយើងចេះបាទកាត់តរូបភាពកាត់តវីដេអូទៀតបាទវារត់តែល្អសម្រាប់យើងតែតាមជំនាញការរកលុយនៅលើអនឡាញបាទអញ្ចឹងបងប្អូនអ្នកគ្នាប្រកាសជាបានដឹងតាអញ្ចឹងគឺយើងចេះកាត់តទៅបាទហើយបងប្អូនអាចមើលវីដេអូបាទផ្សេងផ្សេងទៀតបាទនៅលើ Channel Team Blogger បាទបាទគឺ Channel មួយទៀតដែលខ្ញុំបាននឹងធ្វើការបង្ហាញតតងជាមួយការបង្រៀនកាត់តវីដេអូនៅលើទូរស័ព្ទនិងកុំព្យូទ័របងប្អូនចូលទៅវាពាក្យថា Team Blogger ទៅបងប្អូននឹងឃើញនៅ Channel មួយទៀតបាទគឺបងរៀនបងប្អូនតតងជាមួយការកាត់តវីដេអូនៅលើទូរស័ព្ទនៅលើកុំព្យូទ័របាទអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលចង់រកលុយនៅលើ online នៅលើ app នៅលើ website ផ្សេងៗ Facebook YouTube បងប្អូនអាចបាទ subscribe នៅ channel រៀនរលុយខ្មែរក៏ដូចជា subscribe នៅ channel team blogger បាទបងប្អូនទទួលបាននៅវីដេអូបាទតតងជាមួយនឹងចំណេះដឹងការរកលុយនៅលើ app នៅលើ website ផ្សេងផ្សេងជាច្រើនទៀតហើយខ្ញុំបាននឹងធ្វើការចែករំលែកនៅក្នុង channel រៀនរលុយខ្មែរនេះផងដែរបាទអញ្ចឹងនៅពេលដែលយើងដឹងពីវិធីសាស្ត្រតតងជាមួយការរកលុយនៅលើ online គឺយើងពិតជាងាយស្រួលហើយយើងស្វែងយល់អំពីដូចជាឥឡូវយើងគិតថាអោ YouTube បាទយើងដឹងពីចាប់ផ្ដើមដំបូងមកគឺយើងត្រូវត្រៀមអ្វីខ្លះត្រូវមានអ្វីខ្លះចឹងមកបន្ទាប់មកបងប្អូនដឹងពីវិធីសាស្ត្រយើងត្រូវត្រៀមដូចជាទូរស័ព្ទដៃកាមេរ៉ាកុំព្យូទ័រអីចឹងបន្ទាប់មកយើងចាប់ផ្ដើមទៅបង្កើតតើធ្វើម៉េចដើម្បីឲ្យយើងអាចបាននៅ Channel 1បាទបន្ទាប់មកបងប្អូនចាប់ផ្ដើមយើងត្រូវមាន SIM card 1បាទហើយយើងចូលទៅបង្កើតនៅ Gmail សិនបាទអញ្ចឹងបន្ទាប់មកទៀតយើងទៅ sign in ជាមួយនឹង YouTube តើយើងត្រូវរៀបចំនៅពេលដែលយើងដឹងពីវិធីសាស្ត្រហ្នឹងហើយបន្ទាប់មកទៀតបងប្អូនអត់ចេះកាត់តរូបភាពកាត់តវីដេអូក៏ពិបាកដែរតើតូនជាមួយនឹងការធ្វើ thumbnail តើតូនជាមួយនឹងកាត់តវីដេអូដើម្បីកុំឲ្យដាក់ថាយើងកាត់កន្លែងណាដែលយើងថានិយាយខុសឬក៏ហើយយើងថតទៅញ័រញាក់អីចឹងបើយើងអត់ចេះកាត់ក៏ពិបាកដែរតើតើជួយការរកលុយនៅលើអនឡាញអញ្ចឹងបងប្អូនអ្នកគ្នាដែលចង់រកលុយនៅលើអនឡាញដូចជា Facebook YouTube ឬក៏តាមអាផ្សេងផ្សេងអីចឹងបងប្អូនអាចនឹងរៀនកាត់តរូបភាពក៏ដូចជារៀនកាត់តវីដេអូបណ្ដាទៅបាទអូខេបាទ
អញ្ចឹងបងប្អូនអាចមើលនៅវីដេអូបាទរបស់ National Team Blogger បានបាទគឺមានមករៀនបងប្អូនទៅជាមួយនឹងការចាប់ដើមដំបូងហើយកាត់នៅលើទូរស័ព្ទក៏មានបាទនៅលើកុំព្យូទ័រក៏មានបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទអរគុណបងប្អូនដែលបានតាមដានទស្សនានៅវីដេអូមួយនេះបាទអរគុណ